្រឡាញ់អស់ពីពងស្មោះអស់ពីថ្លើមប្រមាថតែបែរត្រូវឈឺចាប់ដោយស្លឹមទាំងជីវិតនៅមើលរំលងស្នេហ៍លែងមានអារម្មណ៍កង់ក្តៅព្យាយាមស៊ីជុំរើតែគ្មានផ្លូវដូចដើប្រឹងពន់យល់ហេតុផលប្រឹងធ្វើល្អគ្រប់យ៉ាងក្តីស្រឡាញ់ធ្លាប់សាងព្រួយប្រែអង្គហើយប៉ាថាផ្កាយកំពុងតែមើលពួកយើងហើយផ្កាយក៏ចំណាយយើងដែរថាហេតុអីបានជាយើងមានគ្នាតែ3នាក់សោះតែយើងមានក្តីសុខមានសុភមង្គលមិនដូចជាពួកគេទេមានគ្នាឡើងច្រើនតែមានក្តីសុខដូចពួកយើងផងម៉េចណៃនោះគ្រួសារផ្កាយដ៏ធំមួយនៅខាងលើគឺជាគ្រួសារមួយដ៏ធំបតាចំណែកគ្រួសារពួកយើងវិញគឺជាគ្រួសារកាយទូចទូចនៅខាងក្រោមគឺមានម៉ាក់ហើយនឹងប៉ាហើយនឹងកូនតាប៉ាម៉ាក់ម៉ាក់សញ្ញាកូនណាយើងត្រូវនៅជាមួយគ្នាញឹកញាប់ថ្ងៃនេះគឺជាថ្ងៃដែលកូនកក់ក្តៅបំផុតតាប៉ាម៉ាក់ម៉ាក់ថាបគ្នាឯផ្កាយមើលបានអត់អកាទេកូនខ្មាស់ផ្កាយអូប៉ាថាកុំអីល្អជាងកូនថាពេលនេះដូចជាមិនកើតទេព្រោះថាម៉ាក់របស់កូនមិនទាន់ដល់ថ្មីផងប៉ាមិនស្និទ្ធក្នុងការថើបកុំអីណាកូនណាម៉ាក់ថាកុំអីល្អជាងព្រោះតែពេលណាដែលប៉ាកូនថើបមាត់ម៉ាក់ណាចិត្តចង់ខំរហូតកាច់ជំងឺខំណាកូនម៉ាប៉ារបស់កូនកាច់ជំងឺខំណែមិនបានទេនាងចង់ថាខ្ញុំឆ្កែអញ្ចឹងម៉ាណែម៉ាណែបើអត់ថប់យើងមើលកែតទៀតប៉ាន់ម៉ាណោនៅគេហៅថាផ្កាយកូនមួនណាមិនផ្កាយចោលដែលរកចិត្តទេណាកូនកូនស្មីហ៎កូនឃើញផ្កាយនោះអត់នោះផ្កាយអាធំក្បាយអាទូចហ្នឹងគេហៅថាផ្កាយព្រះគ្រោះកូនឯងលើកអត់ផ្កាយព្រះគ្រោះកូនស្មីមើលផ្កាយណាកូននេះអូយត់មានការអីមែនអាឡូអមរាខ្ញុំមានរឿងចង់សួរអមរាតិចចូលឆែកទូរស័ព្ទមើលអមរាមានធ្លាប់ទៅពេទ្យព្យាបាលដែរគ្នាផ្ញើតាម Messenger ឲ្យដែរអត់ចេធ្លាប់ទៅគេនៅកន្លែងណោះដែរហើយមានការអីមែនមានរឿងអីមែនជាប់ពាក់ព័ន្ធនៅជាមួយនឹងគូដងយត់មែនហេមែនហើយអរគុណអមរាចំណ ্লাই របស់នាងធ្វើឲ្យខ្ញុំមានសង្ឃឹមកាន់តែខ្លាំងថាគូទៅនឹងខ្ញុំគេនៅតែនៅរស់តែពេលនេះគេនៅទីណាទៅអញ្ចឹងខ្ញុំជន់ពរយុទ្ធឆាប់រកគូនឹងយុទ្ធឃើញនេះហើយកកតៃណាញ៉ាំមានអារម្មណ៍ថាដូចជានឹកយុទ្ធដល់ហើយម៉េចនឹកគ្នាខ្លាំងណាស់មែនទេនេះក៏បំលគ្នាមកនឹងហ្មងទៅមកសហាយស្មន់គ្នាឲ្យក្តាមឲ្យប្រគីមើលហ្មងទៅហើយលោកកាច់ជំងឺឈួតប្រខៀវមកបញ្ញាទៀតហើយហ៎ថ្ងៃហ្នឹង
ខ្ញុំសុំលុបថ្ងៃនេះសុំមិនឆ្លោះគ្នាសុំមិនមានបញ្ហាកាច់កងគ្នាអ្វីទាំងអស់អញ្ចឹងហើយក៏មករករឿងខ្ញុំខលរបៀបនេះចុះបើកូនឃើញថានាងកំពុងនិយាយមួយប្រុសផ្សេងនេះកូនមានអារម្មណ៍បែបណាអត់ចេះគិតទេណែលោកកុំយកកោរបស់ខ្ញុំមកពាក់ព័ន្ធជាមួយលោកណាព្រោះកោរបស់ខ្ញុំខុសពីចរិតលោកច្បាស់នេះគេចរិតមានហេតុផលច្បាស់លាស់ត្រឹមត្រូវមិនគ្មានហេតុផលដូចអ្នកខ្លះទេណែហើយមួយទៀតនេះមិនថាខ្ញុំផ្ដេសផ្ដាស់នេះចាំចាក់ខ្ញុំបានតែកេងអស់គ្នាសិនទៅចាំថែខ្ញុំក្រៃមកថ្ងៃដើម្បីគេដើម្បីផ្ដោតទៅវេលាឲ្យកូនមិនអញ្ចឹងឯងមិនមែនដើម្បីឲ្យប្រុសផ្សេងទេទៅចាំផងហើយចាអណាកូនគឺណៃកំប្រាប់ណាស់ទៅលោកតកូនចៅហើយស្គួតមែនណាកូនស្មីនៅឆ្នេរម្នាក់ឯងលោកស្គួតមែនគិតស្អីហាមកតកូនចៅអញ្ចឹងស្គួតមែនកូនស្មីស្មៃកូនស្មៃបាត់មិនតរៃដងស្មៃបាទតែមិនតិចសោះមិនក៏ក្រដឹងខ្លួនមែននឹងខ្លួនណាចុះណាអឡូលោកគ្រូប៉ែតលោកគ្រូប៉ែតអាការៈពលខ្ញុំយ៉ាងម៉េចហើយនាងអត់មានអីធន់ធ្ងរទេគ្រាន់តែប៉ះដល់កិច្ចក្បាលបន្តិចទើបនាងមានអារម្មណ៍ថាជាក្បាលបូករួមនឹងអារម្មណ៍នាងភ័យស្លន់ស្លោផងទើបនាងតែជាបែបនេះតែមកអីទេលេបឆ្នាំទៅវាអស់អីហើយអញ្ចឹងខ្ញុំជម្រាបលាសិនហើយណាអរគុណច្រើនលោកគ្រូប៉ែនកូនអត់បានខុសទេម៉ាក់ច្នាក់ខុសម៉ាក់បដាកូនលេងម្នាក់ឯងម៉ាក់ទុកកូនចៅម៉ាក់សន្យាដល់កូនឯងពេលម៉ាក់ជាហើយម៉ាក់នឹងនៅក្បែរកូនលេងជាមួយនឹងកូនម៉ាក់ជួយបដាកូននៅម្នាក់ឯងទៅហើយណាកូននេះនេះខ្ញុំសឹងតែមិនជឿសោះថានេះជាហាទឹកដែរតែមិនក៏លងទឹកទៅវិញ
បើខ្ញុំឃើញផ្ទាល់ភ្នែកទេខ្ញុំមិនជឿទេតែនេះខ្ញុំឃើញផ្ទាល់ភ្នែកឃើញជាក់ស្ដែងចុះខ្ញុំមកលោកតាក់ទៅមួយនេះលើកមុនលោកក៏ឃើញផ្ទាល់ភ្នែកដែរតែនេះមិនគួរណានាងបាត់ការចងចាំមិនចាំអីមិនចាំដល់ថ្នាក់ខ្លួនឯងចេះហៅទឹកឬមិនចេះហៅទឹកអញ្ចឹងហ៎វាមិនដែរចុះបើខ្ញុំមិនចេះហៅទឹកផងឲ្យខ្ញុំធ្វើម៉េចចុះបើមិនចេះហៅទឹកហើយមិនក៏ខំម៉េចអញ្ចឹងឯងបើខ្ញុំមិនខំលោកសម័យមើលទៅខៃមុខកូននៅចំពោះមុខអានបានទេចាំខ្ញុំយកថ្នាំមកញ៉ាំនេះថ្នាំចាំញ៉ាំទៅខ្ញុំចង់បញ្ចប់ថ្នាំនាងទេតែខ្ញុំចង់ឲ្យកូនឃើញថាខ្ញុំជាប៉ាមិនល្អប៉ាគ្មានបានការញ៉ាំទៅនេះខ្ញុំញ៉ាំខ្លួនឯងបានតើនាងពិតជារឹងក្បាលមែនហើយមាត់នឹងក៏រឹងទៀតតែមានអីដល់ពេលថើបទៅមាត់ទន់ហើយតើនេះនេះលប់លំថាវត្តខ្ញុំអីចុះមានតែចម្លែកអីរឿងនេះថាមិនបានញ៉ាំថ្នាំហើយចាប់កែងទៅព្រោះទៅជូនកូនតាដាលេងទៀតចាប់សម្រាប់ទៅនេះយ៉ាងម៉េចនោះខ្ញុំខ្លាចហើយខ្ញុំខ្លាចហើយកុំយកមកខ្ញុំកុំយកមកខ្ញុំខ្ញុំខ្លាចនេះមិនអីទេណាកុំយកមកខ្ញុំអីកុំយកមកខ្ញុំអីខ្ញុំអត់ទាន់ចង់ស្លាប់ទេខ្ញុំខ្លាចហើយខ្ញុំខ្លាចហើយនេះក្តៅខ្លួនខ្ញុំខ្លាចហើយអូខ្ញុំខ្លាចហើយចាំតិចណាខ្ញុំទៅយកថ្នាំឲ្យញ៉ាំកុំយកមកខ្ញុំកុំយកមកខ្ញុំកុំយកមកខ្ញុំខ្ញុំខ្លាចខ្ញុំខ្លាចកុំតាមមកខ្ញុំកុំតាមមកខ្ញុំកុំយកមកខ្ញុំខ្ញុំខ្លាចខ្ញុំខ្លាចខ្ញុំខ្លាចអីទេអីទេមកញ៉ាំថ្នាំសិនទៅណាគេមិនទៅណាប៉ាប៉ាធ្វើអីហ្នឹងអូប៉ាកំពុងធ្វើបបរឲ្យម៉ាក់ញ៉ាំហ្នឹងចាំយកទៅឲ្យម៉ាក់ញ៉ាំហ្នឹងណា
កូនស្មីហ៎យំមកទៅប្រជុំណាតិចទៅណាចាំញ៉ាំបាយអស់ហើយណាពួកយើងធ្វើត្រឡប់ទៅវិញទីទៀតហ្នឹងឯងនៅតែឆ្ងល់គិតមិនយល់ជាកម្មឬអ្វីបណ្ដាលឲ្យចិត្តស្រឡាញ់គេសឹងស្លាប់ស្រឡាញ់គេមានតែពាក្យថាការឈឺចាប់គួរតែប្រាប់ថាស្រឡាញ់ខ្ញុំវិញទេចង់សួរថាពេលចាញ់ភាកថ្មីទៀតអីហ៎បងថ្លៃបើតាំងខ្ញុំដល់ថ្ងៃនេះបងថ្លៃមកឲ្យដូវត្រូវអត់អញ្ចឹងទៅបាននិយាយអីមិនសើតំណងថ្លៃថ្លៃមួមកច្រើនរករឿងគេតោះខ្ញុំអត់ប្រកាន់ទេចង់និយាយក៏និយាយទេលោកគុនលើកនេះដូចជារឿងបោះទុនច្រើនជាងមុនណែដល់ថ្នាក់ហ៊ានចំណាយក្បាលធ្វើមានរបួសធ្វើបែបហ្នឹងចង់ទិញទិញចំណាអារម្មណ៍ពីវិជាមែនវិជាវិជាត្រូវប្រយ័ត្នជាមួយនាងនេះបន្តិចណានាងនេះវាល្បិចទៀតហើយវាត្រឡប់មកវិញប្រកាសជិះមានរឿងអីមួយទៀតហើយពេលដែលយើងភ្លេចខ្លួនវានឹងត្រឡប់មកធ្វើអាក្រក់ដល់ពួកយើងម្ដងទៀតស្អីគេនេះខ្ញុំបែកក្បាលរំរបួសបងអាចបកកាយធានបត់ថ្មីដើម្បីមកនិយាយវែងឆ្ងាយឲ្យវាកាន់តែវែងឆ្ងាយយ៉ាងណឹងទៀតមែនខ្ញុំសុំសរសើរណាខ្ញុំជារបស់ប៉ិតឯងក៏មិនសាក្នុងផ្ទះធំនេះអូនមកតែមើលវាផ្ទាល់ហ៎ហ៎បានមើលវាផ្ទាល់នៅប៉ែតអត់ថាក្បាលវានេះត្រូវរុំជាមួយនឹងសេរ៉ូឬក៏ទឹកខាងពណ៌ក្រហមមួយទៀតអាចជាដោះថ្មទូទូដែលវាយកមកបាយក្បាលវាផងក៏មិនដឹងខ្ញុំមកពីឆ្ងាយខ្ញុំហៅខ្ញុំចង់សម្រាកហើយខ្ញុំក៏ចង់តបតជ្រើណែបើចង់រឿងខ្ញុំចង់លូចង់មានបញ្ហាអីជួយសរសេរនៅក្នុងសភៅមកមានពេលខ្ញុំនឹងអានតាជាសាបងត្រូវចាំថាពួកយើងមានមេរៀនជាមួយវាច្រើនណាស់វិជានាងនេះមានលំបាកច្រើនណាស់ឯងត្រូវប្រយ័ត្នខ្លួនមែនតើណាវាជាមនុស្សស្រីដែលពុះវែកមនុស្សដែលគួរខ្លាចបំផុតគឺជាមនុស្សដែលអាចបត់បានចរិតពីរបីក្នុងពេលតែមួយវិជាអូនព្រះអសោះណាស់ថានាងនេះជាអ្នកសម្លាប់ប៉ាកុំទន់ចិត្តហានដិតវាសោះបងជាមនុស្សស្រីដូចគ្នាបងអាចមើលដឹងថានេះជាបាយកោរបស់វាយ៉ាក់ខ្លួនណាI'm
អូយអូយខ្ញុំក៏បាននេះខ្ញុំជាក្បាលណែអេក៏ខ្ញុំខៃរកភាពអស់នេះរហូតចាអូយខ្ញុំជាក្បាលណែខ្ញុំជាណែគេជាណែអូយអូយខ្ញុំជាក្បាលណែអេក៏ខ្ញុំខៃតាគេរហូតចាជម្រាបសួរចាចាខ្ញុំនឹងទៅរកអ្នកគ្រូពេទ្យនេះនៅឈឺមែនទេបានមើលទៅស្លេកស្លាំងមែនបើឈឺក៏ឡើងទៅសម្រាកទៅណាឬមួយក៏ត្រូវទៅពេទ្យបើទៅពេទ្យចាំខ្ញុំជូនទៅចុះកូនស្មីទៅណាណាខាងលើលើថាត្រូវទិញមេហៀនទុកប្រឡងគឺខ្ញុំអរគុណនាងណាដែលធ្វើឲ្យកូនស្មីបានប្រសើរឡើងវិញច្រើនមិនថាវាជាការពិតឬក៏ជាការសំដែងទេតែខ្ញុំពិតជាអរគុណនាងមែនព្រោះកូនស្មីឥឡូវប្រសើរឡើងវិញច្រើនណាតែយ៉ាងណាខ្ញុំសូមឲ្យនាងសំដែងបាននឹងរហូតទៅណាខ្ញុំក៏អរគុណលោកដូចគ្នាដែលបានសម្ដែងធ្វើជាស្លាញ់ខ្ញុំដែលសម្ដែងធ្វើជាបារម្ភពីខ្ញុំហើយសម្ដែងធ្វើជាប្តីល្អរបស់ខ្ញុំទៀតអេតើថាលោកបាយថាខ្ញុំជាម្ដីរបស់ការសម្ដែងតែលោកពួកការសម្ដែងជាខ្ញុំឆ្ងាញ់នេះសម្ដែងធ្វើទឹកមុខជាបារម្ភពីខ្ញុំនឹងហើយនេះបានអត់គ្រាន់តែអរគុណគ្នាធម្មតាដោយមិនចាំបាច់នាងឌឺខ្ញុំម្ដងអ្នកណាជាអ្នកផ្ដើមមកបានទេការដែលខ្ញុំរួមតុអាហារជាមួយនាងក៏ព្រោះតែខ្ញុំចង់អរគុណនាងតែប៉ុណ្ណឹងនេះយ៉ាងម៉េចយ៉ាងហ្នឹងអត់សួរខ្លួនខ្លាំងមែនទេទៅបែរអត់បើតែចាំខ្ញុំជូនទៅអត់ទេមិនច្បាស់ទៅបែរក៏បានសង្ឃឹមថាមិនដូចអ្វីដែលយើងគិតចោះតែបើសិនជាដូចអ្វីដែលយើងគិតយើងនឹងមិនឲ្យវាកើតឡើងជាដាច់ខាតចុះសិនមានការអីអ្នកនាងរិទ្ធីប្រហែលខែនេះពេលដែរតែសម្អាតបន្ទប់នាងច្រដាមានដែរឃើញសាលាអនាម័យវាអត់ហ่ะគឺមួយរយៈនេះខ្ញុំមិនដែរបានទៅសម្អាតបន្ទប់នាងច្រដាផងពួកអីឃើញគាត់ប្រមូលខ្លួនឯងរហូតហ្នឹងហើយបើសិនជាសាលាអនាម័យបើហើយជាគាត់ប្រមូលបោះចោលខ្លួនឯងហើយនេះនៅក្នុងផ្ទះនេះគឺមានតែនាងឆោដាទេដែលប្រមូលសាលាអនាម័យទៅចោលខ្លួនឯងនោះមិនដូចជាតែនេះបើសិនជានាងរិស័យសួរខ្ញុំថាសាលាអនាម័យរបស់នាងនៅណាបើហើយជាខ្ញុំដឹងជាងណានាងណែនាងតយបានអីមិនហ៎ចង់បានឲ្យយើងប្រាក់ឯងរកខែមែនទេបានណាចេញណា
ចាអ្នកនាងយើងត្រូវតែដឹងឲ្យបានថានាងនោះមានកូនឬក៏អត់បើអត់វាជារឿងល្អតែបើមានយើងនឹងរំលូតចោលមិនស្ដាយថាជាក្មួយនិងមិនស្គាល់ថាជាញាតិទេម៉ែបងបងញ៉ាំអញ្ចឹងចាស្នាដៃម៉ាក់ខ្ញុំឆ្ងាញ់ណាចាអរគុណណែយលេសក់អីណែបងចង់បានប្អូនស្ដាប់ដូចជាឯងដល់ហីបើសិនជាបងបានប្អូនស្ដាប់ដូចជាឯងបងមិនដឹងថាបងសវ័យចិត្តប៉ុណ្ណាទេគួរឲ្យស្រឡាញ់នេះតែខ្ញុំនៅមួយបងឯងយូរៗទៅខ្ញុំមានអារម្មណ៍ថាចរិតបងឯងឯងដូចបងស្រីខ្ញុំដែលបាត់ខ្លួនទៅណាគឺដូច 100% ហ្មងវាមិនដែរទេបណ្ដាមើលឯណាដូចគ្នាបេះបិទអញ្ចឹងទេណាកុំចេះថាពេកយើងនឹងគឺមានគឺឆោតឯងហ្នឹងដូចគូដឹងខ្ញុំណាបើឆោតឯងអត់តន់មានប្តីវិញណាគឺខ្ញុំគិតថាគូដឹងខ្ញុំបាត់ហើយគឺខុសតែមុខនោះទេចរិតអីគឺដូចបេះបិទតែនិយាយលេងឯងវាមិនដែរអញ្ចឹងទេអេតែនិយាយលេងស្អីអីខ្ញុំនិយាយពិតមែនណាខ្ញុំមានអារម្មណ៍ថាខ្ញុំស្គាល់អ្នកទាំងអស់គ្នាយូរមកហើយបើមិនតែថ្មីថ្មោគឺតាំងពីយូរយារណាស់មកហើយអញ្ចឹងខ្ញុំមានអារម្មណ៍បែបហ្នឹងពិតមែនណាបងមិនអាចទៅបងបើឯងទៅស្គាល់គ្រួសារខ្ញុំលើលើណាបងមិនដឹងដែរតែបងជិះតែមានអារម្មណ៍បែបហ្នឹងហើយនៅពេលដែលបងអបសក់បងជិះតែមានអារម្មណ៍ថាចង់មកផ្ទះនេះចង់មកជួបពូមីងចង់មកជួបអ្នកគ្រួសារក្នុងផ្ទះនេះហើយពេលទៅណែបងក៏ទៅយកកូនបងទៅតែប៉ុណ្ណឹងឯងញ៉ាំឆានឆានណាចុះនេះចាំតថៃមានតែមិនទៅទៅយកថានទៀតអញ្ចឹងមិនញ៉ាំមកគ្នាហ្មងតើបើអត់ដឹងទេបងយល់ថាអត់ចេះញ៉ាំទឹកត្រីទេចេះតែញ៉ាំទឹកស្អ៊ីវហើយដាក់ម្ទេសអីច្រើនអរគុណដាក់សារណាដែលយកចិត្តបងឆានតបងស្នាដៃម៉ាក់ខ្ញុំណាឆ្ងាញ់គ្រប់មុខបងញ៉ាំមកឆានឆ្ងាញ់ពិតមែនហេព្រោះម៉ាក់ខ្ញុំចង់ផៅអាបានបងខ្ញុំបានទឹកម្ដងមកផ្ទះបងបាទបងបាទបាទហ្នឹងឯងបងខ្ញុំចេញទៅបងមកខ្វល់ឯងបងញ៉ាំទៅគាត់មកវិញហើយចាស្អីគេណាយុទ្ធរបស់ពីណាគេណានេះគឺរបស់រក្សាពួកអីមួយរយៈនេះហ่าមើលតើគេស្លក់ខ្លាំងហ่าគេគិតពីបងស្រីគេពេកគេបានគេគ្រប់គ្រាន់ទើបខ្ញុំទិញរបស់ចលួយភ្នែកគេហ្នឹងណារក្សាវ៉ាអកចាំយុទ្ធមីមានអារម្មណ៍ថាដូចជាយល់ពីគ្នាដល់ហើយណាញ៉ៃលេងសើចអីតាមអារម្មណ៍ខ្ញុំនេះខ្ញុំមានអារម្មណ៍ថាអ្នកទាំងពីរដូចជាសំគ្នាដល់ហើយញ៉ៃពិតមែនណាសំគ្នាពិតមែនព្រោះគួរស្រេចនឹងគ្នាអូយបងមិននឹងអាចទៅបងយល់ណាគឺគាត់មានគូដណ្ដឹងហើយគឺបងស្រីរបស់ខ្ញុំអញ្ចឹងគាត់មិននឹងមកអាចមកស្រឡាញ់ខ្ញុំទៅព្រោះឯងខ្ញុំនេះជានារីបេះដូងដែកមានអ្នកណាហ៊ានស្រឡាញ់ទេបើចរិតអញ្ចឹងហ្នឹងមិនចេះស្រឡាញ់ទេចេះតែខ្វល់ពីគេបងនិយាយលេងសើចទេណាម៉ាស់ជប់តបបានជាមួយនឹងឯងទៀតហើយមើលបងសុំមើលខត់បងស្រីវ៉ាទីមើលព្រោះលឺថាដូចបងខ្លាំងណាស់ឥឡូវសុំមើលតិចមកនេះបានបងចាំតិចចាអ
Chọt đá, cắt đấy nè, chọt đá. Anh Niên, anh chọt đá. Chọt đá. Nhà mình cắt đấy. Cứ xem mẹ rắn thảo thọt nít chân thọp khơi bị môn mèo. Cứ xem bài bài, hát xem xe yếm rộng nực. Bạn chơi nhóm thời chỉ có ba bẹp nâng. Tạ đấy tên này. Xem không biết bằng hai tên. Ta, chặt nhà mai mình tên. Anh bạn thì do con. Mày hai cái nước vải ăn con thế. Hay cho ngày nghe miệt ba và tụ đọc bình phình mà ụt mạng đấy. Con ba và tụ phân nè. Wow, con mãi của chú lạc lấy. Chân ngày ní mạng đồng nông con tự đa lên. Ai sử bài tập nhận mạng nè. Hai phần nông con tự nhận mấy chuyện ngày chẳng phim về ngày tiết. Nè con nế. Chắc cô khai chưa đồng quá. Sầm rạp con. Chú lạc đồng bỏ mẹ nế. Ta bắt con nhảy đến mẹ tình em mà do con. Cho bà ba hổ. Ăn bao chú mới mãi hổ. Mà ăn chất hai nế. Nhi mẹ không mà dô con. Thôi con mà phù hợp bà ba là hồn chấn. Sao ngay khỏi mắt chú mà dô vậy. Mà ai bà ba mà dô con còn ăn bên mẹ đấy. Tê con xin nè mẹ. Chúc xin nè mẹ nhưng mà chạm bằng tay chá. Phùa đã xa xa lá có miên cam vị thi. Rùm lực con ở bụng bà đây. Chẳng nhóm xong chơi nhờ nè nếng cho rung cam vị thi. Đồng bay ơi, giờ đã xong mây không biết sự cầm một phiếp nữa không cầm một phiếp đi hết. Chê, ban tên lại khú. Chẳng nhưng xong chụp đẹp lia, nhưng tôi mới sợ đợt tê chết đấy. Chê, ở con là... Đợt tê chết đấy con ý. Con xe lắm mẹ, do hồ ơi nhằm xong lắm mẹ. Con ý. Mẹ cất hai dương của tập tết xong tên là ổ chiên. Mẹ khoai tha bê ba con tập lập mau vinh mà khuyên bụi dương tập mà ní. Khoai ba con cực đập đai mà lơ mẹ. Hai hồ hữu mẹ tiệt là con ní. Rồ cổ rưu này sao con chiên nó ngó. Ok. Chân cậu bán. Mẹ có cái liên lực thế đây. Chẳng, xin mẹ thai dơ từ nhà bài sân nhé. Hai tháng ngày ní, dân nâng tiêm tia phiệp cứ tự thoa. Cứ nhằm ấy pinh một tháng ngày pinh phê lọc ba con ní. Chẳng chẳng giúp, chẳng dân tập kia bây giờ thế tí. Chẳng mẹ, let's go. Let's go, tạ. Ní, đàn hai. Con chẳng nhằm ấy kế, con chỗ mấy. Ok. Ai cái tin? Chẳng lại nhà bọc kêu đi hay nè. Wow, tên đón. ไปแล้วบ่ไปแล้วแปดแม่นอ้ายช่ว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 ยช่
mẹ. Tao chậm ngớp mà.
นี่ยนายรู้จักลิจับจังไงยืมมันอ้อยตื้อบ่ฮิ่นตื้อยืมตื้อตามให้จำมือนี่ตื้อครูซานนู้ฮะยืมตามจริงๆจำมือนี่มีกระดิ่งสกัดไม่แอ่งตามสกัดยังรอเรื่องยังให้สวรรค์กระโดดขนาดนี้ดำไม่ใส่ด้วยฮะมาเธอต้องไปรอจังเล่นตื้อจะว่าจังถึงปีอะดาวดวงคืนนี้ยุ้ยจังอะทุกไอ้กระดอยก็เตือนจุ่มคืนนี้ได้จองรถกระลาเลือกบองอะคือเหมือนบ้านนี่ให้เตือนจำท่าตากันจานนู้ฮะคือเนียงจีนสำลับขีนาดาจังบอลนังประดมปลีอาบานไปนั่งไปก็เลยยังคลายดิยอมได้คลายที่ยังส่งปรับไอ้นี่ยังส่งจัดโจกก็ก็บัดซ้ายจึงเอาอย่างนี้รู้นะจึงว่าได้อันรู้อันหมอบกำอาสกายได้ใจไหมโอนหนังเติมเตะครูสายขังนกรู้บัดตามอสุเกตเมื่อเต้หนึ่งขมิ้นได้ไกลหมกเดียวนกวิ่งไอ้ไกลจัดครูสายนกเอาสลังอันนัดโจจัดวิหายจังบอกโอนเตอร์ตามกร้อยขมิ้นปัญหาทีพี่ยงมีอารมณ์ท่าอัมราเหมือนตอนสลับมุติจังท่าตะไคร่สมพรบอลจังแม่นะยังมีลมร้อยกลางคลายช่วยจูนพี่ยงแต่ใช้กัมราสวัสดิ์เพิ่มติเรื่องดอตรงหน้ากลางนี่ฮะบองมันน้อยองค์เตนาจะได้ขาดใบยังรู้ยังรู้จมูกขี้เนี่ยให้ใบยังสลับยังก็สลับจมูกขี้เนี่ยได้มากรมไพ่นะก็มารำไอ้นำเนี่ยวิ่งเหมือนเพื่อไอ้แม่หลับเพลียมเพลียมเต้กรมปรับแนบเซนี่แนบหน้าก็กรมปรับได้กรมปรับท่าดอตรงไหนซะพี่ยงจังไอ้โลกไปเลยช่วยสไปร์โรคอัตสัญญาณระบบบกลมันเนี่ยชุมทาอัติกาสายหากยมโดยเรื่องนี้เตียนขมิ้นบานกาชุบเลิกนาเมียนใต้กาชื่อจับหนึ่งตึกเพลแต่ออกคุณเกตาจลคลูนมวยเพลกาชื่อจับเรียลดาดอสไอ้มันตอนบัดแต่ชงอลกัดมันยลเชียกรรมเรือใบบอนดาลเอาจิตสโลไลน์เกสังสลับสโลไลน์เกมีนแต่เปียท่ากาชื่อจับกูตายปรับท่าสโลไลน์ขยมวิ่งเตะจองสัวท่าเป้กันลอกลอกสโลไลน์ขยมเตะหรือต้องเบิร์ลออลออกรบเบิร์ลสุดแต่ปองปรับให้สมคำแต่ปรับเอาไอ้สนามโยยิงจุบจุบสมจมลายปัดปราตักจีสนาหาดึงวันมามันสโลไลน์ก็กูแต่ปรับเอาดังมนมันรุมคานมันปรมเพล